ាក់គុនប្រិមត្តរទស្សនិកជនយើងងាកមកចាប់អារម្មណ៍ទៅនឹងព័ត៌មានពីខាងខេត្តកំពង់ឆ្នាំងវិញម្ដងចាក់ដែលសិស្សានុសិស្សចំនួន80នាក់នៅឃុំសំរោងសែនស្រុកកំពង់លែងខេត្តកំពង់ឆ្នាំងសង្ឃឹមថាក្រសួងអប់រំយុវជននិងកីឡាចាស់ជាពិសេសសម្ដេចតេជោហ៊ុនសែននឹងបង្កើតនៅសាលាកម្រិតអនុវិទ្យាល័យនិងអាគារមួយខ្នងនៅក្នុងឃុំរបស់ពួកគេបន្ទាប់ពីគេបានបញ្ចប់នៃការសិក្សានៅកម្រិតបឋមសិក្សាថ្មីនេះការបង្ហាញនៅក្តីសង្ឃឹមរបស់សិស្សានុសិស្សចំនួន80នាក់នៅឃុំសំរោងសែននេះគឺត្រូវបានលោកឡុងកំហុងមេឃុំសំរោងសែនបញ្ជាក់ឲ្យអ្នកយកព័ត៌មាន BTV ដឹងនៅថ្ងៃទី30ម្សិលមិញនេះនៅក្នុងឱកាសដែលអៃឧត្តមជាចន្ទោទេសាភិបាលធនាគារជាតិនៃកម្ពុជានិងសាការីអញ្ជើញចុះស្វែងយល់ពីជីវភាពរស់នៅរបស់ប្រជាពលរដ្ឋនៅឃុំសំរោងសែនសូមបញ្ជាក់ជូនថាឃុំសំរោងសែនគឺជាឃុំដាច់ស្រយាលមួយរបស់ស្រុកកំពង់លែងនៅរដូវវស្សាឃុំនេះដូចជាកូនកោះមួយដែលអណ្ដែតកណ្ដាលផ្ទៃបឹងទន្លេសាបនៅលើផ្ទៃដីចំនួន 4,445 ហិកតាមានប្រជាពលរដ្ឋរស់នៅចំនួន405គ្រួសារស្មើនឹង 2,077 នាក់និងមានមុខរបរធ្វើស្រែប្រាំងនិងនេសាទហើយឃុំនេះមាន6ខែលិចទឹកនិង6ខែគោកដែលឡែកសម្រាប់ការងារចុះឈ្មោះបោះឆ្នោតគិតត្រឹមថ្ងៃទី30ខែតុលាម្សិលមិញនេះគឺមានប្រជាពលរដ្ឋចំនួន934នាក់បានមកចុះឈ្មោះហើយនៅក្នុងនោះស្រីមានចំនួន472នាក់លោកឡុងកំហុងមេឃុំសំរងសែនក៏បានដឹងដែរថាមិនថាតែសិស្សសូម្បីតែមាតាបិតានិងលោកគ្រូអ្នកគ្រូគឺពិតជាត្រូវការឲ្យមានកម្រិតអនុវិទ្យាល័យមួយនៅទីនេះណាព្រោះថាក្រោយពីពួកគេចប់ថ្នាក់បឋមត្រូវធ្វើដំណើរឆ្ងាយតាមផ្លូវទឹកទៅរៀនបើត្រឹមទីរួមស្រុកមានចម្ងាយ25គីឡូម៉ែត្រហើយបើទៅរៀននៅទីរួមខេត្តវិញគឺមានចម្ងាយ55គីឡូម៉ែត្រនិងត្រូវប្រើពេលវេលា1ម៉ោងកន្លះហើយបច្ចុប្បន្ននេះសិស្សានុសិស្សដែលកំពុងសិក្សាថ្នាក់បឋមមានចំនួន370នាក់និងមានអគារសិក្សាមួយខ្នង6បន្ទប់និងមានថ្នាក់មត្តេយ្យចំនួន2ថ្នាក់នៅក្នុងឱកាសនោះអៃឧត្តមជាចន្ទោក៏បានជួបសំណេះសំណាលជាមួយប្រជាពលរដ្ឋនិងសិស្សានុសិស្សដោយភាពស្និទ្ធស្នាលបំផុតជាមួយគ្នានេះដែរអៃឧត្តមក៏បានបញ្ជាក់ថាទោះបីជាឃុំសំរោងសែនស្ថិតនៅឆ្ងាយជាងគេមែនប៉ុន្តែរាជរដ្ឋាភិបាលពិសេសសម្ដេចតេជោហ៊ុនសែននិងសម្ដេចកិតិប្រធបណ្ឌិតតែងតែគិតគូរចំពោះសុខទុក្ខនិងជីវភាពរស់នៅរបស់អ្នកភូមិនេះជានិច្ចហើយបើប្រៀបធៀបកាលពីពេលមុននោះទីនេះគឺមានភាពខុសប្លែកគ្នាឆ្ងាយណាស់ទាំងហេដ្ឋារចនាសម្ព័ន្ធសាលារៀនវត្តអារាមក៏ដូចជាមណ្ឌលសុខភាពពិសេសគឺស្ថានភាពជីវភាពរស់នៅរបស់ប្រជាពលរដ្ឋអៃឧត្តមក៏បានអះអាងនៅចំពោះមុខប្រជាពលរដ្ឋដែរថាដរាបណានៅតែមានវត្តមានសម្ដេចតេជោហ៊ុនសែននៅប្រទេសជាតិនឹងមានការអភិវឌ្ឍក្នុងនោះរួមទាំងការលើកកម្ពស់កម្រិតជីវភាពរស់នៅរបស់ប្រជាពលរដ្ឋផងដែរដូចនេះគឺត្រូវតែបន្តនឹងការគាំទ្រការដឹកនាំរបស់សម្ដេចជាបន្តទៀតនៅក្នុងឱកាសនោះអៃឧត្តមជាចន្ទោក៏បាននាំយកអំណោយដ៏ថ្លៃថ្លារបស់សម្ដេចតេជោហ៊ុនសែននិងសម្ដេចកិតិប្រធបណ្ឌិតដែលក្នុងនោះវត្តសំរោងសែនមានថវិកាចំនួន5លានរៀលសម្រាប់បន្តកសាងសមិទ្ធផលបន្តរួមនិងទេយ្យវត្ថុនិងគ្រឿងឧបភោគបរិភោគជាច្រើនមុខទៀត1លានរៀលសម្រាប់កសាងអគារថ្នាក់មត្តេយ្យសិក្សានិង1លានរៀលទៀតសម្រាប់កសាងចេតិយរួមនឹងបានចែកជូនថវិកាក្រណាត់សនិងសរងជូនដល់លោកយាយលោកតាប្រជាពលរដ្ឋលោកគ្រូអ្នកគ្រូសិស្សានុសិស្សផងដែរ